រដ្ឋបាលខេត្តកោះកុងលេខ111/21ស.ជ.ន.ថ្ងៃប្រហោះខែពិសាឆ្នាំជូនតសពុទ្ធសករាជ2564ខេត្តកោះកុងថ្ងៃទី15ខែមេសាឆ្នាំ2021សិក្ដីជូនដំណឹងស្ដីពីការផ្អាក់លក់គ្រឿងស្រវឹងគ្រប់ប្រភេទនៅក្នុងភោជនីយដ្ឋានអាហារដ្ឋាននិង activities ផ្នែកអាហារឱសថ្យាគ្រប់ប្រភេទ រយៈពេល14ថ្ងៃចាប់ពីថ្ងៃទី15ខែមេសាដល់ថ្ងៃទី28ខែមេសាឆ្នាំ2021យោងប្រកាសអន្តរក្រសួងលេខ1045ប្រកកចុះថ្ងៃទី8ខែមេសាឆ្នាំ2021របស់ក្រសួងមហាផ្ទៃនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ដីពីការពិនិត្យអន្តរការចំពោះបកុលដែលមិនគោរពវិធានការរដ្ឋបាលក្នុងការទប់ស្កាត់ ការឆ្លងរីករាយដាល់នៃជំងឺកូវីដ -19 និងជំងឺឆ្លងកាយសាហាវនឹងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតស្ថិតក្នុងបរិការនៃការឆ្លងរីករាយដាល់ជំងឺកូវីដ -19 ប្រតិការសហគមន៍20កុម្ភៈនឹងក្នុងគោលបំណងធានាការពីអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសម្ដាប់ធ្នាប់សាធារណៈដោយអនុលោមតាមអនុក្រឹត្យលេខ57 អំណរក្របកកចុះថ្ងៃទី31ខែមីនាឆ្នាំ2021ស្ដីពីវិធានការរដ្ឋបាលដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាយសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលិខិតបទកថានកតេយ្យនុតពាក្យប៉ុនជាធរមានរដ្ឋបាលខេត្តកោះកុងសូមដាក់ចេញវិធានការចាំបាច់ដោយខាងក្រោម1ភោជនីយដ្ឋានអាហារដ្ឋាន និងអជីវកម្មផ្នែកអាហារឱសថ្យាគ្រប់ប្រភេទត្រូវផ្អាកជាបណ្ដោះអាសន្នក្នុងការលក់គ្រឿងស្រវឹងគ្រប់ប្រភេទរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី15ខែមេសារហូតដល់ថ្ងៃទី28ខែមេសាឆ្នាំ2021 2ភោជនីយដ្ឋានអាហារដ្ឋាននិងអជីវកម្មផ្នែកអាហារឱសថ្យាគ្រប់ប្រភេទត្រូវផ្អាកជាបណ្ដោះអាសន្នចំពោះការទទួលអតិថិជនឲ្យចូលមកទទួលទានគ្រឿងស្រវឹង នៅក្នុងប៉រិវេណទីតាំងអាជីវកម្មរបស់ខ្លួនប៉ុន្តែអាចប្រកបអាជីវកម្មលក់ដូរជាលក្ខណៈវិជ្ជាជីវៈបាន3ប្រជាពលរដ្ឋគ្រប់រូបត្រូវនៅតាមកិច្ចហានរៀងរៀងខ្លួនអាចចេញក្រៅបានតែក្នុងករណីចាំបាច់ប៉ុណ្ណោះ4ការជួបជុំដែលមានលក្ខណៈប្រមូលផ្តុំគ្នារៀបចំកម្មវិធីកម្សាន្តសប្បាយសប្បាយផ្សេងៗតាមកិច្ចហានក្តីតាមទីសាធារណៈក្តី ត្រូវហាមឃាត់ជាដាច់ខាត5ក្លឹបកីឡាហាត់ប្រាណក្លឹបកំសាន្តសបៃបៀ গার্ড ិនខារ៉ាអូខេនិងកន្លែងម៉ាស្សាទាំងអស់ត្រូវបិទផ្អាកដំណើរការជាបណ្ដោះអាសន្នរហូតដល់មានការជូនដំណឹងជាថ្មី6ស្នងការរដ្ឋនគរបាលខេត្តបញ្ជាការរដ្ឋកងរាជអាវុធហាត់ខេត្តអញ្ញាធិការក្រុងស្រុកខុំសង្កាត់និងមន្ទីរអង្គភាពពាក់ព័ន្ធ ត្រូវសហការចុះត្រួតពិនិត្យតាមបណ្ដាគោលដៅនានាក្នុងខេត្តដើម្បីអនុវត្តទៅតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះក្នុងករណីរកឃើញថាអ្នកគ្រប់គ្រងឬម្ចាស់អាជីវកម្មណាមួយមិនព្រមអនុវត្តនិងត្រូវអនុវត្តវិធានការរដ្ឋបាលនិងវិធានការច្បាប់ដោយគ្មានការលើកលែងឡើយទទួលបានសេចក្តីជូនដំណឹងនេះស្នងការដ្ឋាននគរបាលខេត្តមេបញ្ជាការកងរិយអវុធហាត់ខេត្តអភិបាលនៃអភិបាលក្រុង STRONG មេឃុំចៅសង្កាត់ប្រធានមន្ទីរអង្គភាពពពន់ជុំវិញខេត្តនិងមជ្ឈមណ្ឌលភោជនីយដ្ឋានអាហារដ្ឋានអាជីវកម្មអាហារពេទ្យស្ជាគ្រប់ប្រភេទនិងមជ្ឈមណ្ឌលក្លឹបកីឡា Beer Garden Karaoke កន្លែងម៉ាសាព្រមទាំងប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមអនុវត្តតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពនិងប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ហត្ថលេខានិងត្រា อภิบาลมิทนาผูทอง